អរគុណព្រះអង្គសម្រាប់សួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube សូមប្រងប្រទានពរសូមប្រងប្រទានពរបន្ថែមក្នុងព្រះនាមនិងព្រះគុណរបស់ពុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនថ្ងៃនេះយើងផ្អាកពីតាហេណុកមួយថ្ងៃទៀតហើយអាមែនដើម្បីឆ្លើយតបតម្រូវការបងប្អូនទាំងអស់គ្នាដើម្បីតាក់ទងនឹងរឿងរបៀបអធិដ្ឋានព្យាបាលជំងឺអាមែនសវណ្ណបងទៀនពោគុណវឿនបងទៀនពោអាមែនប៉ាប៉ាប៉ាកូពីហេណុកស្លេះមួយផ្លេតអូខេហើយនឹងប៉ាប៉ាលើកនិយាយអំពីការអធិដ្ឋានប្រោះជំងឺបន្តិចពីព្រមមានអ្នកថ្មីចូលហើយគាត់មានការព្រួយបារម្ភឬក៏មានបញ្ហាឬក៏អត់យល់ច្បាស់អត់បានមើលមេរៀនប៉ាប៉ាពីដើមហើយគាត់មានសំណួរមិនមែនសំណួរទេអាកប្បកិរិយារបស់គាត់ធ្វើឲ្យសេចក្តីជំនឿអន់ថយហើយអត់ត្រូវពីព្រោះអ្វីដែលគាត់បានរៀនសូត្រណត់គំនិតចាស់វាដូចឡើងវិញម្ដងទៀតវាដូចវាមកឡើងវិញម្ដងទៀតអញ្ចឹងណាហើយវាអាស្លាយដែលវាដុះហ្នឹងយើងត្រូវសម្អាតវាចេញឲ្យអស់អេមែនថ្ងៃនេះប៉ាប៉ានិយាយពីរឿងអធិដ្ឋានប្រោះជំងឺតើយើងជឿដោយតើយើងជឿដោយរបៀបណាហើយតើព្រះអង្គមានព្រះបន្ទូលយ៉ាងម៉េចប៉ាប៉ាគាត់នៅលើកឧទាហរណ៍ព្រោះប៉ាប៉ាធ្លាប់និយាយប្រាប់កូនកូនថាការអធិដ្ឋានយើងកុំអធិដ្ឋានខ្លោងពីព្រោះអត់មានប្រសិទ្ធភាពទេអេមែនតើមានន័យយ៉ាងដូចម្តេចហើយអ្នកខ្លះក៏មិនស្របអ្នកខ្លះក៏ស្របប៉ាប៉ាចង់វិនិច្ឆ័យរឿងនឹងបន្តិចអេមែនហើយប៉ាប៉ាពន្យល់បន្ថែមទៀតតកតងនឹងរឿងសេចក្តីជំនឿនឹងធ្វើឲ្យមនុស្សជាអេមែនហើយប៉ាប៉ាចង់សង្កត់ធ្ងន់មែនទែនតកតងនឹងរឿងមួយទៀតរឿងថាលោកគ្រូអើយអធិដ្ឋានឲ្យអ្នកនេះឬក៏ឲ្យអ្នកនោះការដែលផ្ដាំផ្ញើឈប់ផ្ដាំផ្ញើទៅបើផ្ដាំផ្ញើដដែលផ្ដាំផ្ញើឲ្យព្រះទៅកុំផ្ដាំផ្ញើឲ្យប៉ាកុំផ្ដាំផ្ញើឲ្យអ្នកមានអំណាចផ្ដាំផ្ញើទៅព្រះយេស៊ូវទៅព្រះយេស៊ូវអធិដ្ឋានឲ្យកូនខ្ញុំឬក៏ក្មួយខ្ញុំពីព្រោះការផ្ដាំផ្ញើនេះគឺជាសម្រាប់អធិដ្ឋានប្រោះជំងឺដេញរ៉ាទៅមិនរួចទេបើផ្ដាំផ្ញើអធិដ្ឋានប្រទានពរជោគជ័យសម្រាប់មុខរបររោស៊ីឬក៏ចង់និយាយទៅតាក់ទងនឹងការប្រទានពរការថែរក្សាអូខេអត់អីទេអធិដ្ឋានសម្រាប់ប្រទេសជាតិសម្រាប់ព្រះវិហារសម្រាប់គោលនយោបាយអីមួយសម្រាប់គម្រោងអីមួយឬក៏មីស្យុងអីមួយពុណកិច្ចអីមួយបេសកកម្មអីមួយអូខេផ្ដាំផ្ញើបានប៉ុន្តែចំពោះប្រុសជំងឺដេញរ៉ាកុំធ្វើអ៊ីចឹងអីអមែនហើយប៉ាប៉ាលើកខកូពីខ្លះដើម្បីតាក់ទងពីរឿងដែលមានគេផ្ដាំផ្ញើហើយព្រះអង្គថាជំនឿនៃឯងបានជីហើយគេផ្ដាំផ្ញើគេថាលោកគ្រូអើយអ្នកបំរើខ្ញុំឈឺដេកស្លាប់នៅផ្ទះលោកគ្រូជួយផងហើយព្រះយេស៊ូវមានគម្រោងបោះជំហានទៅជួបប៉ុន្តែមិនតបថាមិនអត់ចាំបាច់បាក់ដល់ឋានៈនឹងទេព្រះអង្គមានព្រះបន្ទូលតែមួយម៉ាត់គឺកូនចៅខ្ញុំជីហើយដូច្នេះទៅធ្វើឲ្យព្រះអង្គញាក់ផ្អើលដួលពេញបេះដូងថាព្រះអង្គមិនដែលឃើញសេចក្តីជំនឿណាសំបីតែទីក្រុងអ៊ីស្រាអែលទាំងមូលក៏គ្មានផងហើយសេចក្តីជំនឿនឹងធ្វើឲ្យកូនគាត់ឬក៏កូនចៅគាត់ជាអាមែនសូមសម្រុំចិត្តអធិដ្ឋានអរគុណព្រះ Holy Spirit Generation ជំនាន់នៃព្រះវិញ្ញាណបរិសុទ្ធអាបាព្រះវិតាក្នុងព្រះនាមដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយសូមព្រះអង្គចាត់វិញ្ញាណក្នុងការចេះដឹងបំភ្លឺកូនឲ្យកូនយល់បំណងហាទេនៃព្រះសូមព្រះអង្គគង់ជាមួយកូនចាត់ព្រេងតាំងឲ្យកូនទាំងអស់គ្នាឥឡូវនេះដើម្បីឲ្យកូនយល់
បំណងផាទីនេះព្រះឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទីនេះព្រះទាំងអស់កុំតាមចិត្តមនុស្សឡើយកូនសូមអរព្រះគុណទ្រង់នៃពេលនេះដែលព្រះអង្គរៀបចំសម្រាប់កូនទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនបងទីនប៉ុអូខេទី1ហេតុអីយើងទៅអធិដ្ឋានប្រោះជំងឺដីអរ៉ៃគេតើគោដៅយើងអីគេគេជាអូខេចង់ឲ្យគេជាប៉ុន្តែគោដៅធំសង្គ្រោះប្រលឹងវិញ្ញាណនេះពេលណាគេជាហើយគេសួរគេនាំយើងពយល់ប្រាប់នគរឋានសួគ៌តើធ្វើយ៉ាងម៉េចឲ្យបានសង្គ្រោះអូខេមានផ្នែកគំនិត2មួយគេហៅអ្នកមិនជឿផ្នែកគំនិតមួយទៀតអ្នកដែលជឿអង្គព្រះយេស៊ូវហើយភាកច្រើនភាកច្រើនណាទាំងអ្នកជឿទាំងអ្នកមិនជឿស្នើសុំឲ្យអធិដ្ឋានច្រើនដងអូខេអ្នកខ្លះខលមកប៉ាម៉ោង3ភ្លឺក៏មានម៉ោង5ភ្លឺក៏មានម៉ោង2 10យប់ក៏មានម៉ោង4ភ្លឺក៏មានខលមកខលទៀតខលមកខលទៀតតើរឿងនឹងត្រឹមត្រូវឬក៏អត់ត្រូវអត់អត់ខុសទេដែលគេស្វែងរកការប្រោះជំងឺអត់ខុសទេរឿងដែលខុសប៉ាបានអធិដ្ឋានឲ្យហើយម្ដងគ្រប់គ្រាន់ហើយរងចាំ2 3អាទិត្យឬក៏មួយខែទៀតក្រៃលោវិញ្ញាណវាមកចូលធ្វើឲ្យមនុស្សនឹងដុនដាបថែមទៀតពេលនឹងចាំយើងធ្វើការអធិដ្ឋានម្ដងទៀតហើយបើសិនមានកូនប្រអងអធិដ្ឋានឲ្យម្ដងហើយហេតុអីចាំបាច់ឲ្យអ្នកផ្សេងអធិដ្ឋានឲ្យទៀតមូលហេតុអីនេះជាការបោកបញ្ឆោតខ្មាំងសត្រូវទីពេលណាឧទាហរណ៍ថាលោកគ្រូសវណ្ណអធិដ្ឋានឲ្យហើយឬក៏អ្នកគ្រូវតីអធិដ្ឋានឲ្យហើយចាំបាច់ប៉ាអធិដ្ឋានឲ្យអីមូលហេតុអីចាំបាច់ស្វែងរកការអធិដ្ឋានច្រើនម្ល៉េះហើយបើយើងដឹងថាព្រះវិញ្ញាណបោះសិតតែមួយទេជាអ្នកព្យាបាលហេតុអីស្វែងរកអ្នកដទៃធ្វើអីកន្លែងហ្នឹងហើយដែលធ្វើឲ្យសេចក្តីជំនឿអន់ថយអេមែនបើប៉ានិយាយម្ដងទៀតក្នុងការអធិដ្ឋានប្រោះជំងឺមិនបាច់គ្នាច្រើនទេតែម្នាក់គ្រប់គ្រាន់ហើយព្រះវិញ្ញាណបោះសិតតែមួយទេហើយបើសិនជាកូនព្រះអង្គមួយបានអធិដ្ឋានឲ្យហើយកូនព្រះអង្គនឹងមានព្រះវិញ្ញាណបរិសុទ្ធហើយគ្រប់គ្រាន់ហើយហើយរក្សាសេចក្តីជំនឿនឹងរហូតទាល់តែបានជោគជ័យទៅរួចបើសិនជាមិនជោគជ័យទេពីអាទិត្យ3អាទិត្យយើងថាអូដូចមានវិញ្ញាណត្រឡប់មកវិញខ្ញុំឈឺដូចតែធ្ងន់ជាងមុនពេលហ្នឹងចាំស្វែងរកឲ្យលោកគ្រូដដែលនឹងអធិដ្ឋានឲ្យឬក៏គ្រូផ្សេងទៀតអធិដ្ឋានឲ្យក៏បានដែរពេលហ្នឹងមិនយើងដើរនៅក្នុងសេចក្តីជំនឿសេចក្តីជំនឿគឺយើងជឿដែលមិនបានឃើញឧទាហរណ៍ថាប៉ាប៉ាប្រាប់ថាខ្លួនឯងជឿហើយខ្លួនឯងឆក់យកភាសានឹងជឿហើយដាក់នៅក្នុងចិត្តទោះបីខ្លួនឯងកាន់ឈើច្រត់ខ្លួនឯងត្រូវនិយាយថាខ្ញុំជឿហើយទោះបីជាខ្លួនឯងមិនទាន់ក្រោកដើររត់បានខ្លួនឯងត្រូវជឿថាជឿហើយពេលនឹងមិនមានឱកាសនេះហើយជាសេចក្តីជំនឿប៉ុន្តែឧទាហរណ៍ថាប៉ាប៉ាអធិដ្ឋានឲ្យហើយខ្លួនឯងនៅកាន់ឈើច្រត់ដដែលឈឺនៅឈឺដដែល 100% ហើយខ្លួនឯងទៅរោអ្នកដទៃទៀតប៉ុន្តែប៉ាប៉ាបាននិយាយថាខ្លួនឯងនឹងជីហើយប៉ុន្តែខ្លួនឯងអត់ដូចថាអត់ឃើញមានការប្រែប្រួលក្នុងចិត្តខ្លួនឯងរត់ទៅរកគ្រូផ្សេងទៀតអធិដ្ឋានឲ្យនេះមិនមែនដើរនៅក្នុងសេចក្តីជំនឿទេដើរនៅក្នុងសេចក្តីសាកល្បងអបហើយគ្រូនេះខ្លាំងជាងគ្រូនោះខ្លាំងជាងគ្រូនេះខ្លាំងជាង
បាត់ព្រះវិញ្ញាណបរិសុទ្ធឯងជាគោលនយោបាយខ្មាំងសត្រូវអ្នកណាដែលព្យាបាលមិនមែនគ្រូមិនមែនហោរាគឺព្រះវិញ្ញាណបរិសុទ្ធគឺអង្គព្រះយេស៊ូវជាអ្នកព្យាបាលហើយបើសិនជាគូនឯងស្វែងរកគ្រូនេះប្រកែកជាងគ្រូនោះមានន័យថាគូនឯងថ្លឹងថ្លែងគូនឯងអាចបានគូនឯងបានមើលរំលងព្រះវិញ្ញាណបរិសុទ្ធអូខេហើយដូច្នេះហើយកុំស្លន់ស្លោឲ្យសោះបើសិនជាកូនព្រះអង្គមួយអធិដ្ឋានឲ្យហើយអរគុណព្រះអង្គទឹកទោះបីជាមិនទាន់បោះឈើច្រត់ចោលក៏ដោយអរគុណព្រះអង្គដែលព្រះអង្គបានប្រោះខ្ញុំឲ្យជាបាត់មាត់ចិត្តរក្សាភ្នែកមាត់ទៅជាអនាម័យរងចាំមើលមកទឹកពីទឹកបែទឹកអត់ឃើញការប្រែប្រួលសោះអូខេលោកគ្រូអធិដ្ឋានឲ្យខ្ញុំម្ដងទៀតអត់អីទេប៉ុន្តែអ្នកខ្លះគាត់ប៉ាប៉ាអធិដ្ឋានឲ្យភ្លាមរត់ទៅរកកូនប៉ាអធិដ្ឋានឲ្យរត់ទៅរកអ្នកនោះអធិដ្ឋានឲ្យធ្វើឲ្យសេចក្តីជំនឿគាត់អន់ថយហើយអ្នកខ្លះទៀតប៉ាប៉ាអធិដ្ឋានឲ្យថ្ងៃហ្នឹងស្អែកឡើងខលមកទៀតថាប៉ាអត់បាត់សោះណាហើយប្រហែលថ្ងៃដែរតាត់បាន24ម៉ោងផងហើយមានន័យថាម៉េចអត់បាត់សោះយើងកំពុងតែនិយាយថាម៉េចថាអ្វីដែលប៉ាឯងអធិដ្ឋានឲ្យគឺអត់មានតម្លៃទេមានថាប្រសាទគ្រប់ទាំងបីទាំងអស់ដោយសារយើងមាត់យើងនិយាយថាម៉េចអត់បាត់សោះមានថាអ្វីដែលយើងនិយាយចេញមកចេញពីមាត់ហ្នឹងថាបើដូចជាប៉ាប៉ាធ្វើអត់បានធ្វើការងារអីសោះអេមែនហេតុអីមិនរងចាំអាទិត្យ2អាទិត្យ3អាទិត្យរងចាំមើលតើការដែលព្រះអង្គធ្វើការជាមួយហ្នឹងតើមានការប្រែប្រួលអត់មិនទាន់បាន24ម៉ោងខលមកទៀតអើឈឺទៀតអើវេទនាទៀតដែរអត់បាត់សោះប៉ាអើយមានថាអ្វីដែលប៉ាបានអធិដ្ឋានពីមុនមកជាអាសាអត់កាពីព្រោះគេនិយាយថាអត់បាត់សោះអត់មានសេចក្តីជំនឿមិនតិចអូខេព្រោះជារឿងដែលដដែលណាហើយប៉ាសំលឹកឧទាហរណ៍មួយអូខេសូមបងប្អូនបើក្នុងកាពីលូកាជំពូក7អូខេគម្ពីរលូកាជំពូក7ប៉ាប៉ាអានខ1ទៅរឿងនោះបងប្អូនធ្លាប់ឮធ្លាប់ស្គាល់អស់ហើយប៉ាប៉ាអត់ពយាពេលប្រហែលទេគាត់ថាជារឿងមួយដែលលើកឧទាហរណ៍មួយដើម្បីឲ្យកូនកូនដឹងឮស្គាល់តើព្រះអង្គធ្វើការរបៀបយ៉ាងម៉េចអូខេអរគុណបងការត្រង់មានព្រមទូសេចក្តីទាំងនោះឲ្យបណ្ដាជនស្ដាប់រួចហើយក៏យាងចូលទៅក្នុងក្រុងកាពណឹមវិញនោះមានបាវសំណប់របស់មេតបម្នាក់វាឈឺហៀបនឹងស្លាប់មានថាចិត្តបាច់ខ្យល់ហើយចិត្តស្លាប់ហើយលោកបានលើនិយាយពីព្រះយេស៊ូវអូខេគាត់បានលើនិយាយទេមិនដែលបានឃើញមិនដែលបានស្គាល់ទេក៏ចាត់ពួកចាស់ទុំសាសយូដាខ្លះឲ្យទៅអង្វរអញ្ជើញទ្រង់មកជួយសង្គ្រោះបាវនោះអូខេទៅអញ្ជើញព្រះយេស៊ូវដើម្បីមកសង្គ្រោះបាវដែលឈឺចិត្តស្លាប់កាលគេទៅដល់ព្រះយេស៊ូវហើយនោះក៏ទទួលអង្វរដល់ទ្រង់មានថាអ្នកឈឺអត់បានទៅទេពឹងផ្អែកជនជាតិយូដាខ្លះពួកគេស្គាល់ព្រះយេស៊ូវឲ្យទទួលអង្វរព្រះយេស៊ូវឲ្យមកផ្ទះប្រុសមនុស្សដែលចិត្តស្លាប់នឹងឲ្យជាអូខេមេតបនោះមានបំណាច់ណាស់គួរឲ្យប្រុសមេត្តាដែរណាអរគុណព្រះអង្គត្បិតគាត់ស្រឡាញ់ដល់សាសយើងហើយបានសង់សាលាប្រជុំមួយសម្រាប់អ្នករាល់គ្នាអូខេមានន័យថាគេជាមនុស្សល្អខ្មែរយើងថាអូគាត់ល្អណាស់គាត់បានរៀបចំកន្លែងប្រជុំឲ្យយើងបានជុំគ្នាប៉ុន្តែគាត់ឈឺអូខេដល់យ៉ាងទៅអ្នកភូមិផងរបងជាមួយជួយថាឡើងទៅយើងទៅរកអង្គព្រះយេស៊ូវហ្នឹងហើយមកប្រោះម្នាក់នឹងអូជាអេមែនពេលណាយើងជាមនុស្សល្អក្នុងសង្គមអ្នកចិត្តខាងភូមិផងរបងជាមួយរមែងតែជួយអូខេតទៅទៀតខ6ព្រះយេស៊ូវក៏យាងទៅជាមួយនឹងគេកាលហៀបដល់ផ្ទះហើយនោះមេតបចាប់ពួកសំឡាញ់ឲ្យមកទូលទ្រង់ថាអូខេជិតដល់ផ្ទះហើយក៏ចាត់
នោះមេទ័ពចាត់ពួកសិស្សសំឡាញ់ឲ្យមកទូលទ្រង់ថាព្រះយេស៊ូវអើយសូមកុំព្រួយព្រះហឫទ័យមិនគួរនឹងឲ្យទូលបង្គំទទួលទ្រង់នៅក្នុងផ្ទះទូលបង្គំទេខ្លាចរូបមិនសមអូខេអង្គយាងទៅហើយហើយអ្នកនោះក៏និយាយថាអូខេចាំផ្លេតព្រះអង្គណាខ្ញុំដូចវាមិនស័កសមនឹងទទួលព្រះអង្គសោះអូខេគឺដោយហេតុនោះបានជាទូលបង្គំមិនបានរាប់ខ្លួនថាគួរនឹងមកឯទ្រង់ដែរមានថាអ្នកដែលនេះដូចថាបន្ទាបខ្លួនដូចថាវាមិនស័កសមសោះព្រះអង្គខ្ពស់ណាស់ហើយខ្ញុំវាទាបពេកដល់ចឹងទៅមិនហ៊ានសូមទ្រង់គ្រាន់តែមានព្រះបន្ទូលគ្រាន់មានបន្ទូលមួយព្រះអស់ប៉ុណ្ណោះចុះនោះបាវទូបង្គំបានជីហើយហើយដូច្នេះហើយសុំអីសុំតែព្រះអង្គមានព្រះបន្ទូលទៅបានហើយអ្នកបំរើនឹងអ្នកបាវដែលឈឺចង់ស្លាប់នឹងគឺជីហើយនេះគេហៅថាមិនមែនជាអ្នកឈឺមកជួបឯងអ្នកដែលឃើញសំណោះអាណិតមេតាឃើញថាចិត្តស្លាប់ហើយក៏កោះហៅឲ្យពុនជនជាតិយូដាទៅហៅអង្គព្រះយេស៊ូវដើម្បីមកផ្ទះប្រោះឲ្យជាដល់មកចិត្តដល់ផ្ទះម្ចាស់ផ្ទះនឹងក៏ប្រាប់ថាខ្ញុំមិនសមសោះផ្ទះខ្ញុំមិនសមទៀតហើយខ្ញុំនឹងសោតក៏មិនគួរទទួលព្រះអង្គទៀតបាច់មិនស័កសមព្រះអង្គគាត់តែមានព្រះបន្ទូលមកបានហើយហើយបាវខ្ញុំនឹងជាហើយអូខេត្បិតទូបង្គំនៅក្រោមអំណាចគេដែរមានន័យថាផ្ទះនឹងប្រហែលជាមិនមែនផ្ទះខ្លួនឯងទេប្រហែលជានៅក្រោមអំណាចមេមួយទៀតក៏មានទាហាននៅក្រោមអវត្តទូបង្គំទូបង្គំប្រាប់ទៅម្នាក់ថាទៅវាក៏ទៅប្រាប់ទៅម្នាក់ទៀតថាមកវាក៏មកហើយប្រាប់ទៅបាវថាធ្វើការនេះចុះនោះវាក៏ធ្វើតាមនេះថាជាមេមួយមានអំណាចខ្លះអរគុណបងកាលព្រះយេស៊ូវបានលើសេចក្តីទាំងនោះទ្រង់ក៏មានសេចក្តីអស្ចារ្យអាមែននឹងមេទ័ពនោះណារួចទ្រង់បែរទៅមានបន្ទូលទៅនឹងមនុស្សទាំងប៉ុន្មានដែលតាមទ្រង់ថាខ្ញុំប្រាប់អ្នករាល់គ្នាថាខ្ញុំមិនដែលឃើញសេចក្តីជំនឿណាជាខ្លាំងដល់ម្ល៉េះទោះបើនៅសាសអ៊ីស្រាអែលក៏ដោយពេញមួយស្រះអ៊ីស្រាអែលពេញមួយទីក្រុងអ៊ីស្រាអែលមិនដែលឃើញទេព្រះអង្គមិនដែលជួបប្រទេសទេលើកទី1ហើយចំពោះអង្គព្រះយេស៊ូវមេទ័ពនោះក៏ថាអូខេព្រះអង្គខ្ញុំដូចមិនស័កសមទទួលសោះប៉ុន្តែខ្ញុំជឿថាបើសិនជាព្រះអង្គមានព្រះបន្ទូលតែមួយម៉ាត់ទេបាទខ្ញុំជឿវាគ្រប់គ្រាន់លើសពីគ្រប់គ្រាន់ទៅទៀតអត់ចាំបាច់មកដាក់ដៃអត់ចាំបាច់មកដល់ផ្ទះគ្រាន់តែមានព្រះបន្ទូលតែមួយម៉ាត់ឯពួកអ្នកដែលលោកបានចាត់ឲ្យមកគេក៏ត្រឡប់ទៅផ្ទះវិញឃើញបាវដែលឈឺនោះបាទជាហើយតើមេរៀនថ្ងៃនេះបង្រៀនយើងអីខ្លះបង្រៀនយើងលើសេចក្តីជំនឿមេទ័ពឃើញបាវខ្លួនឯងឈឺចិត្តស្លាប់ដឹងឮព័ត៌មានថាព្រះយេស៊ូវទ្រង់ពូកែបច្ចុប្បន្នជាដឹងហើយពីព្រោះមេតបនឹងសង់សាលាប្រជុំឲ្យជនជាតិយូដាមានទីប្រជុំទៀតដល់យ៉ាងទៅជាមនុស្សមួយដែលល្អហើយយល់តម្លៃសាសនាយូដាជនជាតិអ៊ីស្រាអែលដល់កូនចៅខ្លួនឯងឈឺក៏ប្រាប់ដល់ជនជាតិយូដាខ្លះឲ្យទៅជួបអង្គព្រះយេស៊ូវដើម្បីហៅយាងព្រះអង្គមកដើម្បីប្រោះប៉ុន្តែដូចមើលទៅដូចថាខ្លួនឯងមិនស័ក្តិសមមានសេចក្តីជំនឿប៉ុន្តែមិនស័កសមក៏ប្រាប់ថាអូខេព្រះអង្គសុំតែមួយម៉ាត់ទេព្រះអង្គមានព្រះបន្ទូលទៅខ្ញុំជឿថាកូនបាវបំរើខ្ញុំនឹងជាហើយជាការពិតជាមែនអាមែនប៉ុន្តែបច្ចុប្បន្ននេះតើមានអ្នកណាមានសេចក្តីជំនឿអញ្ចឹងតើអ្នកណាជឿថាបើសិនជាហោរាអតិថានម្ដងគឺគ្រប់គ្រាន់ហើយអញ្ចឹងមកថាការជា
មិនមែនអាស្រ័យទៅអ្នកដែលអធិដ្ឋានឲ្យទេអាស្រ័យដែរមិនមែនអត់ទេដូចបងប្អូនធ្លាប់ឃើញបបាបញ្ញោរឿងកែវបើសិនជាកាយប្រលឹងវិញ្ញាណបើសិនជាប្រលឹងល្អប្រជេស្ដាព្រះអង្គមិនបានចេញទៅដល់ដៃពលនឹងគេទេអាស្រ័យទៅអ្នកអធិដ្ឋានដែរមិនមែនអត់ទេប៉ុន្តែសាច់រឿងភាគច្រើនគឺអាស្រ័យអ្នកដែលទទួលអ្នកណាដែលទទួលគឺអ្នកឈឺហើយអ្នកណាដែលមានជំនឿគឺមេមេមានជំនឿគ្រប់គ្រាន់គ្រាន់តែនិយាយថាព្រះអង្គមានព្រះបន្ទូលតែមួយម៉ាត់ឯងបាវខ្ញុំជាគ្រាន់តែប៉ុណ្្នឹងទេគ្រប់គ្រាន់ឲ្យបាវខ្ញុំជាសួរថារាល់ថ្ងៃនេះមានប៉ុន្មានអ្នកដែលអាចអះអាងនិយាយចឹងមានប្រមាណនេះឲ្យប៉ាប៉ាអធិដ្ឋានហើយឲ្យអ្នកគ្រូនេះអធិដ្ឋានឲ្យលោកគ្រូនេះអធិដ្ឋានទៀតជំនឿនៅឯណាគឺគ្មានទេដូចសប្តាហ៍មុនពេលប៉ាប៉ាឡាយវីដេអូមានការអធិដ្ឋានហើយប៉ាប៉ាថាប៉ាប៉ាដូចមើលឃើញថាមានម្នាក់បានអធិដ្ឋានឲ្យហើយសួរដេញដោលអញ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 ថាមានហេតុអីឲ្យប៉ាអធិដ្ឋានទៀតគេនៅឈឺនៅឈឺមិនសន្មតថាព្រះអង្គមិនបានព្យាបាលគេណានៅឈឺដោយសារគេអត់មានសេចក្តីជំនឿតើមានការអីតំណាក់តំណងអីជាមួយអ្នកដែលអធិដ្ឋានឲ្យអត់មានទេបើសិនជាហោរាអធិដ្ឋានឲ្យហើយចាំបាច់ទៅរកហោរានោះទៀតឬក៏លោកគ្រូនេះឬក៏លោកគ្រូនោះទៀតអធិដ្ឋានឲ្យធ្វើអីគេថាដោយសារគេនៅឈឺនៅឈឺមិនមែនដោយសារមនុស្សទេតើរោអ្នកផ្សេងទៀតក៏នៅឈឺទៀតចឹងដោយសារយើងខ្លួនឯងខ្វះសេចក្តីជំនឿហើយអត់ចេះទទួលហើយអ្នកខ្លះអធិដ្ឋានហើយស្អែកឡើងខលមកទៀតឈឺទៀតស្អែកឡើងខលទៀតឈឺទៀតហើយខលមិនមែនតែម្ដងទេ5ដង6ដង7ដង10ដង15ដង20ដងអូខៃលោកអត់ចូលខៃលោកសេវាកម្មអត់ចូលខៃលោកអា system បច្ចុប្បន្នពេលខ្ញុំចុចម្ដងទៅគាត់នោះអត់ទទួលដល់ខ្ញុំទៅប្រហែលជាខ្ញុំត្រូវចុចទី2ទី2នោះសង្ស័យថាលោកគ្រូនឹងប្រហែលជាអាសេវានឹងអត់លឺមកទៅគាត់អត់លើកទូរស័ព្ទខ្ញុំអញ្ចឹងសុំចុចទី3អីទី3សង្ស័យអត់មានសេវាភ្លៀងផងអីផងខលទៅទី4នេះអត់លើកទៀតបាទប្រហែលជាទូរស័ព្ទអស់ថ្មឬក៏សេវាគាត់មិនល្អយ៉ាងម៉េចទៅទី5រហូតដល់10ដង5ដល់10ដង20ដងបងប្អូនកំពុងតែមានបញ្ហាហើយអេមែនតើសេចក្តីជំនឿនៅឯណាដូចឡាហ្សាមិត្តភក្តិអង្គព្រះអង្គព្រះយេស៊ូអូខេហើយបងស្រីឬក៏បងប្អូនស្រីហ្នឹងក៏ចាត់ឲ្យគេទៅហៅព្រះយេស៊ូមកហើយឡាហ្សាស្លាប់4ថ្ងៃហើយហើយបងស្រីនិយាយថាបងស្រីក៏បងប្អូនស្រីដូចម៉ាថាឬក៏ម៉ាកតាម៉ាថាអញ្ចឹងថាបើព្រះអង្គនៅនឹងឡាហ្សាមិនស្លាប់ទេតែប៉ុណ្្នឹងសេចក្តីជំនឿបើសិនជាអង្គព្រះយេស៊ូនៅជាមួយឡាហ្សាពេលឡាហ្សាឈឺនឹងឡាហ្សាមិនស្លាប់ទេប៉ុន្តែទោះបីជាឡាហ្សានៅក្នុងភ្នូ4ថ្ងៃហើយចាប់ដើមធុំក្លិនក៏ដោយអ្នកណាគេមានសេចក្តីជំនឿព្រះយេស៊ូវឡាហ្សាអត់មានសេចក្តីជំនឿទេព្រោះឡាហ្សាស្លាប់ហើយប៉ុន្តែជំនឿនៅលើក្រុមគ្រួសារហើយយ៉ាងទៅព្រះយេស៊ូវទ្រង់មានព្រះបន្ទូលហើយឡាហ្សាអត់ស្ដាប់ឮទេណាសាច់ឈាមងាប់បាត់ហើយប៉ុន្តែពេលណាព្រះយេស៊ូវកោះហៅមនុស្សស្លាប់ក៏រស់ឡើងវិញដែរ
ឲ្យឡាហ្សាក្រោកឈរហើយដើរចេញពីភ្នំមកឃើញទេឲ្យលមីលថ្មចេញពីភ្នំហ្នឹងហើយឲ្យឡាហ្សាក្រោកឈរហើយដើរមកហើយក៏មានការនឹងអស់ចាកាត់ឡើងសេចក្តីជំនឿឃើញទេបើសិនជាអង្គព្រះយេស៊ូវនៅហ្នឹងឡាហ្សាមិនស្លាប់ទេដូចគ្នារាល់ថ្ងៃនេះកូនកូនកំពុងធ្វើការហើយព្រះយេស៊ូវនៅគង់នៅខាងស្ដាំព្រះហស្តព្រះវរបិតាប៉ុន្តែអង្គព្រះវិញ្ញាណបោះសុតស្ថិតនៅខាងក្នុងបងប្អូនជាវិញ្ញាណរបស់ព្រះដែលធ្វើការជាមួយបងប្អូនគេអាចអះអាងថាបើសិនជាមានវត្តមានព្រះវិញ្ញាណបោះសុតនៅក្នុងបុគ្គលនឹងមានល្មមគ្រប់គ្រាន់ធ្វើឲ្យជាហើយកូនប៉ាទាំងអស់ដែលទទួលអំណាចពជាស្ដាព្រះអង្គមានព្រះវិញ្ញាណបោះសុតដើរក្នុងអំណាចអាចធ្វើការងារនឹងបានបើសិនជាពួកគេដែលអ្នកឈឺនឹងគេគាត់និយាយថាបើសិនជាកូនព្រះអង្គមានអធិដ្ឋានឲ្យខ្ញុំម្ដងខ្ញុំជាគឺគ្រប់គ្រាន់ហើយប៉ាប៉ានិយាយថ្ងៃនេះគឺលើកទឹកចិត្តបងប្អូនដែលមានអំណាចពជាស្ដាព្រះអង្គបន្តធ្វើការទៀតហើយលើកទឹកចិត្តឲ្យអ្នកដែលគេឈឺដែលគេស្ដាប់មេរៀនប៉ានេះឲ្យមានសេចក្តីជំនឿឧទាហរណ៍រឿងស្ត្រីដែលធ្លាក់ឈាមប៉ាប៉ាចូលចិត្តនិយាយពីរឿងហ្នឹងណាពីព្រោះជាគំរូមួយដ៏ល្អសម្រាប់ឲ្យយើងតោងយកការឲ្យជាការប្រោះឲ្យជាព្រះយេស៊ូវមិនបានអធិដ្ឋានឲ្យគេទេអ្វីដែលធ្វើគេជាសេចក្តីជំនឿបាវដែលចិត្តស្លាប់អ្វីដែលធ្វើគេជាសេចក្តីជំនឿឡាហ្សាសេចក្តីជំនឿបងស្រីម៉ាថាស្ត្រីធ្លាក់ឈាម20ឆ្នាំទៅរកដុកទ័រអស់ហើយទៅរកពេទ្យអស់ហើយប៉ុន្តែគេជឿថាបើសិនជាខ្ញុំគ្រាន់តែពលជាអាវរបស់ព្រះយេស៊ូវខ្ញុំបានជាមួយរំពេចតើព្រះយេស៊ូវបានអធិដ្ឋានឲ្យស្ត្រីនឹងអត់អត់ទេពេលណាស្ត្រីនឹងលូនផងវាចមនុស្សផងមនុស្សច្រើនណាស់នៅជុំវិញព្រះអង្គប៉ះទង្គិចព្រះអង្គប៉ុន្តែអ្នកដតីដែលប៉ះទង្គិចព្រះយេស៊ូវអត់បានទទួលអីសោះព្រោះគេអត់ចេះទទួលប៉ុន្តែស្ត្រីមួយនឹងចេះទទួលកុំភ្លេចជំនាន់ដើមស្ត្រីដែលមានបញ្ហាធ្លាក់ឈាមគេចែកដាច់ដោយឡែកគេអត់ឲ្យចូលទៅក្នុងសង្គមប៉ុន្តែមនុស្សស្រីនឹងពុះពៀដើម្បីទទួលមានសេចក្តីជំនឿដើម្បីទទួលការព្យាបាលស្ត្រីនឹងនិយាយក្នុងចិត្តថាបើសិនជាខ្ញុំគ្រាន់តែប៉ះជាយអើព្រះអង្គព្រះយេស៊ូវតែបន្តិចខ្ញុំបានជាហើយមេតបថាបើសិនជាព្រះអង្គមានព្រះបន្ទូលតែមួយម៉ាត់ទេហើយម៉ាថាបងឡាហ្សានិយាយថាបើសិនជាព្រះយេស៊ូវគង់នៅនឹងឡាហ្សាមិនស្លាប់ទេហើយស្ត្រីនិយាយថាបើសិនជាខ្ញុំប៉ះជីអាវរបស់អង្គព្រះយេស៊ូវហើយប្រហែលខែមុននេះអ្នកគ្រូវុតីបានទៅជួបអ្នកមានបញ្ហាខាងកំរងនោះហើយមកក្មេងនោះបងស្រីបងស្រីខ្ញុំមកដឹងទីប៉ុន្តែវាភ្លេចគាត់ថាបើសិនជាអ្នកគ្រូមកអធិដ្ឋានឲ្យខ្ញុំជាមែនបើសិនជាហើយប៉ាប៉ាសួរខ្លួនឯងតើមនុស្សដែលឈឺប្រមាណអ្នកមានសេចក្តីជំនឿត្រឹមត្រូវនៅហើយដូច្នេះស្ត្រីដែលធ្លាក់ឈាមពី10ឆ្នាំពុះពៀលូនហើយដែលគាត់មានជំងឺរោគគៀហើយដែលគាត់ទៅគេហៅបជ្រៀតមនុស្សប្រុសដែលពោពេញកម្លាំងវាពិបាកប៉ុណ្ណាតើគាត់ត្រូវលូនតើគាត់ត្រូវពីព្រោះគាត់ត្រូវលាក់ខ្លួនបើគេដឹងគេអូសគាត់ចេញពីព្រោះតាមច្បាប់ជនជាតិយូដាតាមច្បាប់លោកម៉ូសេ
ត្រូវចែកឲ្យដាច់ត្រូវជលះចេញឲ្យឆ្ងាយហើយដូច្នេះគាត់ត្រូវលាក់ខ្លួនដើម្បីទៅប៉ះជាយអាវរបស់ព្រះយេស៊ូវតាល់តែប៉ះជាយអាវពុកគាត់ជាព្រាមហើយព្រះយេស៊ូវដឹងអត់មានអ្នកណាមានសេចក្តីជំនឿហាក់បីដូចមានប្រជេះស្ដារត់ចេញពីរូបរាងកាយយើងចឹងហើយព្រះយេស៊ូវងាកបែរសួរអ្នកណាប៉ះខ្ញុំហើយពួកសាវកនឹងគាត់អត់ទាន់មានព្រះវិញ្ញាណបោះសុតដល់ទៅគាត់និយាយថាព្រះអង្គហើយមនុស្សរាប់រយរាប់ពាន់អ្នកប៉ះព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលចឹងទៅអីប៉ុន្តែពួកគេអត់យល់អត្តន័យដែលព្រះអង្គមានព្រះបន្ទូលទេព្រះអង្គចង់មានព្រះបន្ទូលថាអ្នកណាប៉ះធ្វើឲ្យប្រជេះស្ដាព្រះអង្គរត់ចេញព្រះអង្គចង់មានព្រះបន្ទូលថារាខាសាមន្តេរីបេអ្នកណាមានសេចក្តីជំនឿគ្រប់គ្រាន់នឹងទទួលការព្យាបាលមរសកាមន្តេរីតាក្នុងចំណោមមនុស្សប្រមាណ1000អ្នកនឹងអ្នកណាមានជំនឿរហូតទាល់តែបច្ចេស្ដារត់ចេញពីខ្លួនប្រាណខ្ញុំនេះជាសំណួររបស់អង្គព្រះយេស៊ូវពួកសាវកដោយសារគាត់អត់ទាន់មានព្រះវិញ្ញាណបរិសុទ្ធគាត់អត់យល់អ្វីដែលព្រះអង្គចង់សួរទេថាព្រះអង្គហ្នឹងព្រះអង្គដើរនៅក្នុងភូមិនៅក្នុងតំបន់នៅក្នុងកន្លែងហ្នឹងហើយមនុស្សប៉ះទង្គិចព្រះអង្គច្រើនណាស់រាប់រយរាប់ពាន់អ្នកហើយព្រះអង្គមានព្រះបន្ទូលថាអ្នកណាប៉ះទង្គិចអ្នកណាប៉ះព្រះអង្គអង្គចង់មានព្រះបន្ទូលថាអ្នកណាមានជំនឿដ៏ខ្លាំងម្ល៉េះរហូតទាល់តែធ្វើឲ្យប្រជេះស្ដារបស់យើងរត់ចេញពីខ្លួនប្រាណយើងទៅរកមនុស្សហ្នឹងមានន័យថាប្រជេះស្ដារស្វែងរកសេចក្តីជំនឿហាឡេលូយ៉ារាខាសេកេមិនទេរេបេសេទេបើសិនជាអ្នកឯងអត់មានសេចក្តីជំនឿទេប្រជេះស្ដារអត់ទៅរត់រស់ទេបងប្អូនចាំកាយប្រលឹងវិញ្ញាណហើយយើងដឹងហើយរូបរាងកាយរបស់ព្រះគ្រីស្ទល្អប្រលឹងវិញ្ញាណប្រលឹងព្រះអង្គអត់ល្អទេពេលណាព្រះអង្គប៉ះអ្នកណាគឺប្រជេះស្ដាររត់ពីប្រលឹងចេញពីដៃទៅប៉ះអ្នកដែលឈឺហើយគេជាសេចក្តីជំនឿធ្វើឲ្យប្រជេះស្ដាមានន័យថាដូចដែលឆក់ចឹងបើអ្នកដែលឈឺមានសេចក្តីជំនឿប្រជេះស្ដាទៅរោគសេចក្តីជំនឿនឹងបើសិនជាយើងមានសេចក្តីជំនឿយើងអធិដ្ឋានហើយគេអត់មានសេចក្តីជឿសេចក្តីជំនឿគ្រប់គ្រាន់មែនបានទៅប៉ះមែនមែនបានពលមែនមែនបានអធិដ្ឋានមែនតើការទទួលផលខុសគ្នាមានន័យថាប្រជេស្ដាស្វែងរកសេចក្តីជំនឿហើយអ្នកណាមានប្រជេស្ដាអ្នកដែលមានព្រះវិញ្ញាណបរិសុទ្ធហើយដាក់ដៃលើគេព្រះជេស្ដាស្រីឃ្លានសេចក្តីជំនឿព្រះជេស្ដាស្វែងរកសេចក្តីជំនឿស្ត្រីនឹងជាដោយសារសេចក្តីជំនឿបងមានព្រះបន្ទូលថាម៉េចកូនស្រីអើយសេចក្តីជំនឿបានប្រោះអ្នកហើយហេតុអីព្រះអង្គមិននិយាយថាព្រះយេស៊ូវបានប្រោះអ្នកហើយឬក៏ព្រះវរបិតាបានប្រោះអ្នកហើយអត់ទេព្រះអង្គមានព្រះបន្ទូលថាម៉េចសេចក្តីជំនឿបានប្រោះអ្នកហើយព្រះអង្គមានព្រះបន្ទូលចឹងព្រះអង្គអត់មានព្រះបន្ទូលថាអូខ្ញុំព្រះយេស៊ូវបានប្រោះអ្នកឯងជីហើយអត់ទេព្រះអង្គលើកទឹកចិត្តយើងថាសេចក្តីជំនឿរបស់អ្នកបានប្រោះអ្នកឯងហើយអ្នកឯងជឿប៉ុណ្ណាជាប៉ុណ្ណឹងមេតបដែលយើងអានអំបញ្ញមិញព្រះអង្គមានកាក់អស្ចារ្យថាព្រះអង្គមិនដែលឃើញសេចក្តីជំនឿខ្លាំងដល់ម្ល៉េះហើយសេចក្តីជំនឿហ្នឹងបានប្រោះកូនបាវអ្នកឯងហើយឥឡូវបើប្រាប់អាចកំបានបើសិនជាអ្នកដែលឈឺនឹង
ប៉ុន្តែបញ្ហាធ្វើម៉េចឲ្យគេដឹងយើងនិយាយជាមួយគ្នាយើងសិតតអ្នកមានអំណាចទាំងអស់គ្នាប៉ុន្តែធ្វើម៉េចឲ្យអ្នកដែលឈឺនឹងដឹងបើសិនជាឈឺនឹងអ្នកឈឺនឹងស្វែងរកប៉ាប៉ាស្វែងរកខ្លួនឯងបើសិនជាគេគិតក្នុងចិត្តថាបើសិនជាខ្ញុំគ្រាន់តែប៉ះចាប់ដៃហោរាចាប់ដៃអ្នកគ្រូចាប់ដៃលោកគ្រូខ្ញុំជាឲ្យតែពួកគេមានសេចក្តីជំនឿចឹងគេជាមែនអត់ចាំបាច់អធិដ្ឋានទេអត់ចាំបាច់ទេដូចអ្នកខ្លះចូលទៅក្នុងព្រះវិហារហោរាគេទៅគេគិតក្នុងចិត្តថាម៉េចគេគិតក្នុងចិត្តថាខ្ញុំទៅបើសិនជាហោរាហៅខ្ញុំខ្ញុំជាសេចក្តីជំនឿគេបានសង្គ្រោះគេបាត់ទៅហើយអ្នកខ្លះមិនត្រឹមតែមិនបាច់ហោរាហៅទេអ្នកខ្លះគាត់នឹងគិតក្នុងចិត្តទេនិយាយពេញមាត់អធិដ្ឋានទៅព្រះអង្គថាខ្ញុំត្រូវទៅអាហ្វ្រិកាបើសិនជាខ្ញុំទៅដល់ព្រះវិហារនឹងខ្ញុំជាមិនចាំបាច់ឲ្យណាអធិដ្ឋានជឿអញ្ចឹងទៅបោះជំហានចូលក្នុងព្រះវិហារនឹងគឺជាគឺជាហេតុអីព្រះមានព្រះបន្ទូលថាសេចក្តីជំនឿរបស់អ្នកបានសង្គ្រោះអ្នកហើយពួកឯងមើលខកម្ពីសញ្ញាថ្មីទៅនៅចំនួនព្រះយេស៊ូវកុំនិយាយចំនួនក្រោយពេលណាព្រះយេស៊ូវទ្រង់យាងទៅពេលហ្នឹងព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើការអូខេប៉ុន្តែចំនួនព្រះយេស៊ូវត្រូវដើរនៅក្នុងសេចក្តីជំនឿហ្នឹងថាជំនឿនេះបានប្រោះអ្នកឲ្យជាហើយមេតបជំនឿមេតបអស់ចាណាមកប្រទេសអ៊ីស្រាអែលអត់ដែលមានណាអញ្ចឹងទេធ្វើឲ្យព្រះអង្គមានការអស្ចារ្យសេចក្តីជំនឿបានប្រោះឲ្យជាហើយអេមែនមើលទៅសាច់រឿងនៅជំនាន់ព្រះយេស៊ូវនៅពេលណាព្រះអង្គមានព្រះបន្ទូលគឺសេចក្តីជំនឿរបស់អ្នកបានប្រោះឲ្យអ្នកជាហើយរាល់ថ្ងៃនេះតើមានប្រមាណអ្នកមានសេចក្តីជំនឿហ្នឹងអូខេដូចសប្តាហ៍មុនលោកយាយម្នាក់ដែលកូនយ៉ាបានអធិដ្ឋាននៅតាមមាត់ទឹកហ្នឹងត្រឡប់ទៅឯព្រះវិហារធ្វើទីបន្ទាល់ហើយគាត់ថាឈឺមាននៅឈឺសរសៃក៏ផ្លូវទៀតហើយប៉ាប៉ានិយាយថាបើអ្នកឯងបានចូលក្នុងព្រះវិហារនេះហើយអ្នកអាចត្រូវឈឺទេហើយប៉ាប៉ាប្រាប់ថាក្រោកឈរហើយរោមមើលទៅគាត់ថាឥឡូវនេះអត់ឈឺមែនអេមែនហើយដើម្បីឲ្យលើកទឹកចិត្តគាត់ប៉ាប៉ាក៏បានអធិដ្ឋានបន្ថែមព្រោះគាត់បាត់ឈឺមែនអរគុណបងហើយជនជាតិចាមមួយដែលជាមិត្តភក្តិរបស់កូនប្រុសគាត់គាត់មានបញ្ហាឈឺចង្កេះឈឺខ្នង10ឆ្នាំហើយហើយកូនប្រុសហ្នឹងដោយសារឃើញការអស្ចារ្យដែលព្រះអង្គបានធ្វើការអស្ចារ្យចំពោះម្ដាយដែលបាត់ឈឺចង្កេះដែរបាត់ឈឺជោគចាប់ទាំងអស់អាចដើរបានពីដើមដើរតែ5នាទីហត់អង្គុយលើកៅអីគាត់យកលេខកាតក្នុង business card ហ្នឹងទៅប្រាប់ឲ្យមិត្តភក្តិ call មកប៉ាថាតាក់ទងគាត់ទៅហើយគាត់ហ្នឹងទៅមកដល់ប្រទេសកាណាដា2ឆ្នាំទេប៉ុន្តែដោយសារគាត់ស្វែងរកសេចក្តីការព្យាបាលហើយជំនឿចិត្តចាមកាន់សាសនាចាមប៉ុន្តែគាត់ជឿថាបើសិនជាបុគ្គលហ្នឹងអាចប្រោះម្ដាយគាត់ជាខ្ញុំអូខេបានដូចគ្នាសេចក្តីជំនឿតែប៉ុណ្្នឹងទេគាត់ខលមកប៉ាប៉ាអធិដ្ឋានតាមទូរស័ព្ទទៀតមិនដែរជួបគ្នាមិនដែរស្គាល់គ្នាទេអធិដ្ឋានម្ដងគាត់ថាធូរមែនទេប៉ុន្តែប៉ាមិនចង់ឲ្យធូរទេប៉ាប៉ាចង់ឲ្យដាច់អធិដ្ឋានពីរដងគាត់ជាដាច់មនុស្សមិនដែរស្គាល់គ្នាប៉ុន្តែអ្នកណាអ្នកដែលគេចេះគឺពួកគឺគេចាមនោះគេចេះទទួលព្រះដែលនៅខាងក្នុងចង់ព្យាបាល 100% បេចេស្តាប្រងចេញ 100% ប៉ុន្តែបុគ្គលទទួលបានប្រមាណអាទិដ្ឋានដងទទួលបាន 50-60-70% អញ្ចឹងមិនយើងសួរថាឥឡូវនេះប្រមាណភាគរយហើយយើងសួរគេភាគរយយើងស្រួលនិយាយគ្នាគេថាអត់សល់តែ 10% សល់តែ 5% ថាអីទេអាទិដ្ឋានខ្ញុំអាទិដ្ឋានដងទៀតគឺជាហើយគឺជាមែនគេសប្បាយចិត្តគេអរថាមិនដែលឃើញទេហើយដូច្នេះបើសិនជាគាត់អត់មានសេចក្តីជំនឿគាត់អត់ខលមកទេ
ហើយបើយើងបើសិនជាខលមកគាត់នឹងសាករបងទេគឺអត់ជាទេបើអត់មានការជឿជាក់ពិតប្រាកដអត់ជាទេប៉ុន្តែមានបច្ចេកស្ដាព្រះអង្គអត់មានប៉ុន្តែបច្ចេកស្ដាព្រះអង្គទៅដល់នោះតើគេអាចទទួលគេបាច់បើកឬក៏ទទួលប៉ុណ្ណាបងប្អូនយល់ទេចាំថាអាស្រ័យទៅលើសេចក្តីជំនឿឡាសាស្លាប់ហើយសេចក្តីជំនឿនៅណានៅអង្គព្រះយេស៊ូវបាវដែលឈឺនៅដេកនៅផ្ទះសេចក្តីជំនឿនៅណានៅអង្គព្រះយេស៊ូវនៅលើមេទ័ពសេចក្តីជំនឿគ្រប់គ្រាន់នឹងប្រុសមនុស្សឲ្យជានឹងប្រុសមនុស្សឲ្យរស់ពីស្លាប់ឡើងវិញសេចក្តីជំនឿត្រូវមានមួយទាំងសងខាងឬក៏មួយចំហៀងត្រូវតែមានដោយអង្គព្រះយេស៊ូវកំពុងតែដើរព្រះអង្គមានសេចក្តីជំនឿបច្ចេកស្ដាព្រះអង្គដូចមិនដែលសាបសូន្យទេនៅក្នុងជាមួយអង្គព្រះយេស៊ូវរហូតអ្នកណាដែលចេះឆក់យកមនុស្សរាប់ពាន់អ្នកប៉ះទង្គិចហើយស្រាប់ព្រះអង្គឯអធិដ្ឋានឲ្យខ្ញុំផងព្រះអង្គឯអធិដ្ឋានឲ្យខ្ញុំផងបច្ចេកស្ដាព្រះអង្គនៅនឹងហើយដើរទង្គិចព្រះអង្គប៉ះព្រះអង្គអត់ចេះឆក់យកព្រះអង្គឯអធិដ្ឋានឲ្យខ្ញុំផងហើយចុះបើព្រះអង្គនៅនឹងហើយបើយើងមានសេចក្តីជំនឿគ្រប់គ្រាន់ថាខ្ញុំគ្រាន់តែប៉ះព្រះអង្គឬក៏ខ្ញុំគ្រាន់តែឃើញព្រះអង្គខ្ញុំជាចាំមិនប៉ះប្រាប់ហើយប្រាប់ទៀតវីដេអូប៉ាមានបច្ចេកស្ដាអ្នកណាដែលមើលវីដេអូនេះខ្លាចឆ្នេះដឹកងងអ្នកណាដែលចង់ជាមើលវីដេអូដែលប៉ះប្រោះជំនឿទៅគឺជាឬក៏មើលតែមេរៀនទៅគឺជាហើយឲ្យគេយកសំឡេងនឹងដាក់ក្នុងចិត្តថាខ្ញុំមើលមេរៀននឹងខ្ញុំជាជាមែនមានច្រើនណាស់គេហៅប៉ាថាប៉ាប៉ាដែលមនុស្សអត់ដែលស្គាល់នេះសោះព្រោះគេចេះទទួលគេចេះទទួលតាំងពីដើមទីពេលប៉ាប៉ាធ្វើវីដេអូមកហើយមានការបើកសម្ដែងប៉ាប៉ាប្រាប់ហើយថាវីដេអូប៉ាប៉ាគឺមានព្រះចេស្តារបស់ព្រះអង្គធ្វើការអ្នកខ្លះគ្រាន់តែមើលញ័រញាក់ភ្លាមទទួលមួយរំពេចប៉ាប៉ាស្រែកនិយាយហោរានិយាយគេចាប់ដើមព្រឹងសបល់ទាំងអស់គ្នាគេចេះទទួលអង្គព្រះយេស៊ូវដើរនៅក្នុងហ្វូងមនុស្សប៉ះទង្គិចព្រះអង្គអត់មានណាចេះយកព្រះអង្គអត់មានណាចេះឆក់យកចេះតែស្រែកបងអធិដ្ឋានខ្ញុំផងបងអធិដ្ឋានខ្ញុំផងបងអធិដ្ឋានខ្ញុំផងចុះបើតួអង្គនៅនឹងហើយឲ្យយើងមានសេចក្តីជំនឿទៅបានហើយដូចវីដេអូប៉ាដូចគ្នាបើកូនឯងថាខ្ញុំគាត់តែមើលវីដេអូប៉ាខ្ញុំជាខ្ញុំគាត់តែមើលវីដេអូប៉ាខ្ញុំទទួលប្រេងតាំងខ្ញុំគាត់តែមើលវីដេអូប៉ាប៉ាខ្ញុំទទួលការចេះដឹងខ្ពង់ខ្ពស់ខ្ញុំគាត់តែមើលវីដេអូប៉ាខ្ញុំដើរក្នុងវិញ្ញាណខ្ញុំមើលគាត់មើលវីដេអូប៉ាខ្ញុំចេះប្រូហ្វេសាយប៉ាប៉ាមកដល់ពេលនេះប៉ាប៉ាប្រាប់ប៉ាប៉ាមើលហោរាហើយប៉ាប៉ាចេះទទួលរហូតដល់ប៉ាប៉ាដាក់ដៃនឹងកញ្ចក់ទូទាស់ឲ្យខ្លួនឯងប្រកាច់ក៏មានដែរមានសាឡុងទុកកុំអីខ្លួនប៉ាប៉ាប៉ះទៅជញ្ជាំងប៉ុន្តែប៉ាប៉ាជឿថាព្រះអង្គទ្រោដូចគ្នាក៏ប៉ុន្តែដូចថាពេលប៉ាប៉ាដាក់ដៃពេលហោរាទីវិសុវណ្ណនិយាយថាទទួលអញ្ចឹងណាឬក៏អោតឬក៏ប្រទានពោអីខ្លួនប៉ាប៉ាចាប់ដើមខ្ទាតចេញពីទូទួនរហូតដល់ជើងប៉ាប៉ះសាឡុងដួលអង្គុយលើសាឡុងពេលហ្នឹងថាអោប៉ាប៉ាចេះទទួលប៉ាប៉ាមានសេចក្តីជំនឿចេះទទួលហើយបញ្ហាមនុស្សយើងអត់មានសេចក្តីជំនឿគ្រប់គ្រាន់ក្នុងការទទួលនឹងឯងពិបាកកន្លែងនឹងឯងហើយយើងត្រូវបង្រៀនគេចំណុចហ្នឹងដើម្បីគេឆាប់ជាមិនមែនអើឲ្យអ្នកគ្រូផាសុកមីអធិដ្ឋានឲ្យមករូបប៉ាប៉ាអធិដ្ឋានឲ្យជាមិនមែនចឹងទេមិនមែនចឹងទេអាហ្នឹងយើងខ្វះសេចក្តីជំនឿឯងអ្នកខ្លះថាទោះតែលោកគ្រូច្រើនអធិដ្ឋានឲ្យបញ្ជាណាព្រោះរោគហ្នឹងវាធ្ងន់ណាស់កុំថ្លឹងថ្លែងរោគាអ្នកខ្លះថាទោះយើងអធិដ្ឋានចាំយាម30ថ្ងៃណាបញ្ជាគ្មានគ្រូណាបង្រៀនទេបើគ្រូនឹងបង្រៀនប្រហែលជាគាត់មិនយល់ឋានវិញ្ញាណទេបើសិនជាអធិដ្ឋានចាំយាមប្រទានពរសម្រាប់ប្រទេសជាតិសម្រាប់ព្រះវិហារសម្រាប់ពួកជំនុំសម្រាប់អីរឿងផ្សេងប៉ាប៉ានិយាយរឿងប្រោះជំងឺប៉ាប៉ានិយាយរឿងប្រោះជំងឺ
បើសិនជាកូនប៉ាបានអធិដ្ឋានហើយមិនបាច់ឲ្យប៉ាអធិដ្ឋានឲ្យទេវាព្រះវិញ្ញាណបោះសិតតែមួយទេបើថាកូនឯងចង់បានពោអូខេឲ្យអ្នកគ្រូផាសុកមីអធិដ្ឋានឲ្យអ្នកគ្រូវតីអធិដ្ឋានឲ្យឲ្យផែនដីទាំងមូលអធិដ្ឋានឲ្យបានអត់បញ្ហាទេចង់អ្នកឯងអធិដ្ឋានចាំយាមយ៉ាងម៉េចធ្វើទៅអត់ខុសទេបបានិយាយលក្ខណៈប្រុសជំងឺកុំឲ្យលីឡំគ្នាអេមែនបបាសួរម្ដងទៀតតែមកដល់ពេលនេះតើកូនឯងដែរបានជួបអត់អ្នកដែលមានជំនឿគ្រប់គ្រាន់បបាជួបម្ដងពេលអ្នកគ្រូវតីទៅជួបប្អូនស្រីហ្នឹងហើយគាត់និយាយកូនឯងចូលមើលនៅក្នុងគេហទំព័រ Facebook គាត់ទៅដឹងហើយហើយគាត់អះអាងគាត់និយាយថាបើសិនជាអ្នកគ្រូមកទីឋានខ្ញុំខ្ញុំជាគាត់នៅទីឋានពឹបឈាមឈប់ភ្លាមហើយស្ដាប់ទីមន្ទីរគាត់ទៅគាត់និយាយថាបើសិនជាអ្នកគ្រូមកទីឋានខ្ញុំខ្ញុំជាហើយអ្នកគ្រូបានទៅមែនអរគុណព្រះអង្គដែលអ្នកគ្រូបានទៅបើអ្នកគ្រូអត់បានទៅវិញអត់មានទីមន្ទីរនឹងទេហើយអរគុណព្រះអង្គដែលគាត់បានថតទៀតបើគាត់អាចបានថតមិនស្រួលអ្នកខ្លះនៅតែអត់ជឿទៀតនេះហើយរបៀបអធិដ្ឋានព្យាបាលជំងឺមែនយើងត្រូវចេះដេញមែនយើងត្រូវចេះអធិដ្ឋានប៉ុន្តែមួយផ្នែកធំអ្នកដែលគេទទួលក៏ត្រូវចេះទទួលដែរហើយយើងជាការប៉ុណ្ណឹងដូចប៉ាប៉ានៅផ្សារប៉ាប៉ាមិនដាល់ដើរទៅបង្រៀនគេទេថាណែមុននឹងខ្ញុំទៅឋានអ្នកឯងតើត្រៀមលក្ខណៈឲ្យជឿណាបើអ្នកឯងជឿណាយើងអត់មានពេលទេអត់មានពេលទេមានន័យថាពេលយើងដើរតាមផ្សារឬក៏ដើរតាមតំបន់តាមភូមិតាមទូរស័ព្ទអីយើងអត់មានពេលបញ្យលរឿងហ្នឹងទេយើងមានឱកាសអរគុណព្រះអង្គទៅតើអូខេខ្ញុំមកទៅឋានឲ្យអ្នកឯងហើយអ្នកខ្លះថាខ្ញុំប្រញាប់ហ่ะអត់អីទេតែមកមកផ្លេកទេសុំតែប៉ុណ្្នឹងឯងអង្វរគេទេណាបងប្អូនបងប្អូនដឹងទេហោរានៅនេះរត់តាមមនុស្សឈឺដើម្បីបង្រៀនកូនកូនរត់តាមគេនៅផ្សាររត់តាមឈើជ្រត់រត់តាមរទេះពិការរត់មើលដើរមើលកលោមមើលរាល់ថ្ងៃសុខដឹកដៃកូនកូនទៅផ្សារលើកទឹកចិត្តគាត់រត់តាមគេតែមិនបងមានព្រមទូថាគេអត់ទទួលស្គាល់ហោរានៅក្នុងស្រុកគេដឹងថាប៉ាជាហោរាទេប៉ុន្តែបងប្អូននៅស្រុកខ្មែរនៅអាមេរិកនៅនិយាយទៅនៅខាងក្រៅគាត់មើលឃើញកាក់អាចារ្យគាត់គាត់ថាទូសាប់ទៅហោរាទីឋានអត់ជាគាត់មានជំនឿប៉ុណ្្នឹងគឺជាប៉ុន្តែបើគាត់ទូសាប់ហើយបើប៉ាទីឋានថាហើយស្អីឡើងអត់បាត់ផងគ្រូទីឋានខ្ញុំទៀតអត់ជាទេពីព្រោះយើងយល់ឃើញថាពេលណាព្រះអង្គអធិដ្ឋានឲ្យជាមួយរំពេចមកពីយើងអត់ចេះទទួលមួយរំពេចបើយើងចេះទទួលបើកចិត្ត 100% គឺជា 100% បាត់ហើយអត់ចាំអធិដ្ឋានទៀតទេដើរដោយសេចក្តីជំនឿចុះបើយើងឆាប់ជាហើយនៅនេះបបារត់តាមគេទៅសួរគេដោយអាម៉ាស់អ្នកខ្លះត្រូវគេពេលខ្លះគេប្រាពាក្យអក្សរុមកកាន់យើងទៀតគេប្រាពីអសរុះមកកាន់ហោរាហើយបបាក់ដកថយប្រមោយគេខុសជាមួយព្រះវិញ្ញាណរបស់សត្វកុំឲ្យគេខុសជាមួយព្រេងតាំងបបាក់ដកថយថាគុណតាស់យើងចេញយើងអត់បានទេអូខេអរគុណបងពីព្រោះហើយដូចព្រះអង្គមានព្រះបន្ទូលអញ្ចឹងថាពេលព្រះអង្គយាងមកវិញតើព្រះអង្គស្វែងរកឃើញអ្នកណាមានសេចក្តីជំនឿអត់តើនៅលើផែនដីមានអ្នកមានសេចក្តីជំនឿអត់អាចគ្រប់គ្រាន់នឹងទទួលការពិតនឹងអាចទទួលថាអូព្រះអង្គយាងមកមែនអូព្រះយេស៊ូវគឺមានមែនការសង្គ្រោះមានមែនឋាននរកឋានសួគ៌គឺមានមែនកូនកូនប៉ាទាំងអស់គ្នាដែលមើលវីដេអូនេះសិតតអ្នកមានអំណាចហើយប៉ាប៉ាលើកទឹកចិត្តបញ្យលប្រាប់គេថាបើសិនជាឲ្យកូនឯងអធិដ្ឋានឲ្យហើយប្រាប់គេទៅថាមិនបាច់ឲ្យអ្នកណាអធិដ្ឋានឲ្យគេទេហើយតោងយកសេចក្តីចំណុចនឹងទៅយើងទៅពង្រៀនព្រៀនប្រដៅគេរឿងនឹងអុយមែនតែនកុំអុយប៉ះណាប៉ះណីទៀតប៉ះប៉ះដឹងអ្នកថ្មីគេអត់យល់ប៉ុន្តែបើខ្លួនឯងមានឱកាសអធិដ្ឋានឲ្យខ្លួនឯងត្រូវប្រាប់គេ
ថាប៉ាប៉ាហោរាគាត់បានប្រាប់យើងអញ្ចឹងឲ្យយើងដើររៀនដើរក្នុងសេចក្តីជំនឿពេលគាត់អធិដ្ឋានឲ្យម្ដងហើយពីរដងហើយ3ដងហើយក្នុងមួយពេលទាំងថ្ងៃតែមួយហ្នឹងគេថាអូនៅសល់តែ 5% ទេហើយគាត់ណៃថាអូខេអត់អីទេរក្សាសេចក្តីជំនឿហ្នឹងប៉ុន្តែកុំឲ្យអ្នកណាអធិដ្ឋានឲ្យទៀតចាំជួបគ្នាសប្តាហ៍ក្រោយឬក៏ពីទៅទៀតបើសិនជាអត់បាត់ឬក៏អានការឈឺចុកចាប់ត្រឡប់មកវិញតាក់ទងខ្ញុំម្ដងទៀតមិនមែនថ្ងៃស្អែកមិនមែន2ថ្ងៃខ្លួនឯងរៀនរក្សាតោងយកសេចក្តីជំនឿនឹងដើម្បីព្យាបាលយល់អត់ប៉ាប៉ាជឿថានៅក្នុងព្រះវិហារប្រទេសកម្ពុជាអត់ដែលអ្នកណាពង្រៀនរឿងនឹងទេប៉ាប៉ាជឿចឹងហើយដូច្នេះជារឿងមួយថ្មីសម្រាប់ពួកគេពួកគេធ្លាប់តាមប្រពៃណីឧទាហរណ៍ថាមនុស្សឈឺនៅពេទ្យគេនាំគ្នាមកកងតបថាដាក់ដៃលើអាខ្លះយំអាខ្លះស្រែកផងព្រះអង្គអើយអាណិតគេផងទៅរំដោះគេទៅជួយគេទៅដាក់សូមព្រះអង្គលូកប្រហោះសូមព្រះអង្គដាក់ប្រហោះព្រះអង្គលើគេទៅឲ្យគេជាទៅព្រះអង្គឲ្យប្រោះគេជាព្រះអង្គឲ្យប្រោះគេជានេះរបៀបគេអធិដ្ឋានប្រពៃណីហាក់បើដូចជាព្រះអង្គអត់មានសេចក្តីមេត្តាករុណាហាក់បើដូចជាព្រះអង្គមិនបានធ្វើការងារនឹងអញ្ចឹងហាក់បើដូចជាព្រះអង្គយាងមកផែនដីមិនបានសង្គ្រោះពួកគេនឹងហាក់បើដូចរូបរាងកាយព្រះអង្គដែលខ្ទេចខ្ទាំនឹងជាអត់ប្រយោជន៍ហាក់បើដូចជាលោហិតព្រះអង្គដែលហូរនឹងអត់បានលាងបាបលាងកំហុសគេទេហាក់បើដូចជាព្រះអង្គទទួលរំស្នាមរំពាត់របស់ព្រះអង្គនៅលើខ្នងមិនបានសង្គ្រោះគេអញ្ចឹងអ្នកគ្រូសឹកមីថាយកពេលវេលាចំណាយពេលបញ្យលគេតែគេទទួលបានអត់កូនស្រីត្រូវតែបញ្យលទៀតដូចប៉ាប៉ាថ្ងៃនេះប៉ាប៉ាយកពេលវេលានឹងពីព្រោះប៉ាប៉ាមើលឃើញថាខ្មែរយើងឃើញថាអូលោកគ្រូមានអំណាចហូស្រួលតាខលម្ដងម្លឹកខល2ដងខល2ដងម្លឹកខល3ដង4ដង5ដង6ដង10ដង20ដងខលទៅហូទៅគាត់លើកនឹងបើគាត់លើកហើយអធិដ្ឋានឲ្យហើយនៅឈឺទៀតស្អែកឡើងខលទៅគាត់ទៀតគ្មានសេចក្តីជំនឿបន្តិចយល់ថាលោកគ្រូនឹងមានអំណាចយល់ដឹងប៉ុន្តែអត់មានសេចក្តីជំនឿឆក់យកស្អែកឡើងឈឺទៀតអូខលទៅទៀតបើគាត់មិនលើកទី1ច្បាស់ជាលើកទី2បើទី2មិនលើកច្បាស់ជាទី3ទី3មិនលើកពេលណាគាត់ធឹងគាត់លើកហើយមានសេចក្តីជំនឿបន្តិចអត់មានអរគុណបងកូនកូនទាំងអស់គ្នាសង្ឃឹមថាខ្លួនឯងយល់មេរៀនថ្ងៃនេះហើយចែករំលែកទៅហើយបង្រៀនគេពេលណាខ្លួនឯងមានឱកាសអធិដ្ឋានថាមិនបាច់ឲ្យអ្នកផ្សេងអធិដ្ឋានឲ្យទៀតទេម្នាក់គ្រប់គ្រាន់ហើយហើយរងចាំមើលសិនបើសិនជាក្នុងរយៈមួយអាទិត្យនឹងអត់បាត់ទេនៅតែដដែលតាក់ទងខ្ញុំមកម្ដងទៀតមកខ្ញុំនឹងអធិដ្ឋានឲ្យម្ដងទៀតគេជារឿងមួយដែលយើងត្រូវដើររកសេចក្តីជំនឿហើយមនុស្សនឹងត្រូវតែធំធាត់ក្នុងសេចក្តីជំនឿមិនមែនបណ្ដាច់បណ្ដោយថាព្រោះសង្គមខ្មែរយើងពង្រៀនមនុស្សអញ្ចឹងព្រះវិហារខ្មែរយើងពង្រៀនមនុស្សអញ្ចឹងដោយចង់ធ្វើទំនៀមទម្លាប់ប្រពៃណីនេះវានៅអញ្ចឹងដល់ប្រប៉ានេះទទួលខុសគេពង្រៀនខុសគេប៉ុន្តែស្របតាមបំណងផាទេនៃព្រះគេអត់ស្ដាប់ប៉ាប៉ាទទួលខុសគេពង្រៀនខុសគេប៉ុន្តែស្របតាមបំណងផាទេនីព្រះដល់គេទម្លាប់ក្នុងព្រះវិហារគេធ្លាប់ធ្វើអញ្ចឹងទីនៅតែប្រព្រឹត្តដដែលសូមបងប្អូនផ្លាស់ប្ដូរផ្នត់គំនិតឡើងឈប់អធិដ្ឋានឲ្យព្រះអង្គព្យាបាលទៅព្រះអង្គព្យាបាលរួចហើយប៉ាប៉ានិយាយម្ដងទៀតត្បិតត្រង់ទទួលអស់ទាំងរោគគាហើយផ្ទុកអស់ទាំងជំងឺរបស់យើងរាល់គ្នានៅលើព្រះអង្គត្រង់មានន័យថាយើងជាហើយត
ែព្រះអង្គយាងមកផែនដីរំដោះយើងម្ដងទៀតអត់ទេយើងជាហើយព្រោះព្រះអង្គបានទទួលអស់ទាំងរោគាហើយផ្ទុកអស់ទាំងជំងឺរបស់យើងដល់គ្នានៅលើព្រះអង្គទ្រង់បើសិនជាជំងឺយើងជាហើយការវេទនារបស់យើងជាហើយហេតុអីយើងឈឺបុគ្គលនឹងបើកឱកាសឲ្យខ្មាំងសត្រូវវាចូលមិនវាឈឺវាដាក់នុយវាប្រឆោតយើងហើយទូនីតិយើងនឹងមានអំណាចដេញឲ្យអស់នឹងចេញទៅហើយប្រាប់ថាបិទភ្នែកបិទមាត់បិទត្រចៀកអនាម័យភ្នែកមាត់ត្រចៀកកុំឲ្យវិញ្ញាណនឹងចូលវិញមានរឿងមួយដែលប៉ាប៉ាពេលណារំដោះដេញអរៈប៉ាប៉ាទៅឋានបែបនេះតាបាប្រវិដាក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយរំដោះយើងខ្ញុំឥឡូវនេះឲ្យរួចពីច្រវាក់ឲ្យរួចពីអំពើឲ្យរួចពីខ្មាំងសត្រូវទាំងអស់ហេតុអីប៉ាប៉ាអធិដ្ឋានអញ្ចឹងពីព្រោះបុគ្គលអត់ចេះដេញអរៈចេញពីខ្លួនហើយដល់អញ្ចឹងទៅឲ្យអ្នកដែលឈឺនឹងប្រកាសថាស្អប់អវិញ្ញាណនៅខាងក្នុងហើយពឹងផ្អែកឲ្យអ្នកមានអំណាចដេញចេញអូខេប៉ប៉ាប្រយោគអតិហោះខ្លួនឯងទទួលភ្នៀវមួយហើយភ្នៀវនឹងជាអរៈភ្នៀវនឹងអតិហោះភ្នៀវឈឺចង្កេះវិញ្ញាណឈឺចង្កេះចូលមកក្នុងរូបរាងកាយខ្លួនឯងមានថាខ្លួនឯងជាម្ចាស់ផ្ទះហើយមានភ្នៀវមួយមកដល់ក្នុងផ្ទះពឹកហើយម្ចាស់ផ្ទះនឹងឈឺចង្កេះអតិហោះហើយមានអ្នកមួយទៀតទោះបីខ្លួនឯងស្គាល់ក៏ដោយមិនស្គាល់ក៏ដោយគេមកគេចង្អុលទៅភ្នៀវខ្លួនឯងហ្នឹងថាចេញពីផ្ទះនេះទៅហើយភ្នៀវហ្នឹងច្បាស់ជាមើលមុខលីងឡងលីងឡងជាមួយម្ចាស់ផ្ទះថ្នាក់ម្ចាស់ផ្ទះគេហៅយើងមកហើយឯងជាតាមកដេញខ្ញុំចេញពីផ្ទះហ្នឹងបងប្អូនយល់ទេរូបភាពហ្នឹងភ្នៀវហ្នឹងតំណាងឲ្យរុក្ខាតំណាងឲ្យវិញ្ញាណអរៈសោតហើយម្ចាស់ផ្ទះតំណាងរូបរាងកាយយើងបើសិនជារូបរាងកាយយើងមិនចេះបដិសេធទេអ្នកណាគេមកដេញក៏អត់ទៅដែរហេតុអីគេថាគេស្រឡាញ់ហើយមួយទៀតភ្ញៀវនឹងអាចដាក់អាសនៈនៅក្នុងផ្ទះវិញ្ញាណនឹងអាចដាក់អាសនៈហើយពេលអ្នកមកនោះគេដេញទៅមកផ្លេកប៉ុន្តែត្រឡប់មកវិញប៉ក់ដេញអត់ទៅមូលហេតុអីមានអាសនៈហើយអាភ្ញៀវនឹងថាទេគេចងខ្ញុំជាប់នៅផ្ទះនោះហើយខ្ញុំរើទៅមិនអាវិញ្ញាណរៈសោយវានិយាយចឹងថាណែម្ចាស់ផ្ទះគេចងយើងនៅនឹងគេមានជើងធូបគេមានកសែងយត់គេមានលឹកលែងគេមានចែកាច់គេមានបោះកហមគេមានសាក់លើខ្លួនគេមានតុកតាគេមានមេមបៅគេមានភ្លុកដំរីគេមានកសែងជោគកសែងជ័យគេមាននាងពួនគេចងខ្ញុំទុកក្នុងផ្ទះហ្នឹងឯងឯងជាអ្នកណាដេញខ្ញុំចេញហ្នឹងដេញចេញផ្លេតប៉ក់មកវិញចេញផ្លេតប៉ក់មកវិញទាល់តែម្ចាស់ផ្ទះរើអាសនៈនឹងដុតចោលបង្ហាញថាអ្នកឯងលេងមានច្បាក់លេងមានតំណតំណងហើយលេងមានមេត្រីភាពជាមួយនឹងយើងហើយយើងបិញឯងចេញហេតុអីប៉ាប៉ាទីឋានថាអោព្រះយេស៊ូវអើយរំដោះយើងខ្ញុំឲ្យរួចពីចំណងមេត្រីរៈអនុញ្ញាតឲ្យព្រះអនុញ្ញាតឲ្យហោរាអនុញ្ញាតឲ្យអ្នកដែលមានព្រះវិញ្ញាណបរិសុទ្ធដេញពេលណាយើងអធិដ្ឋានចឹងថាម្ចាស់ផ្ទះអត់ដឹងថាឥឡូវនឹងខ្ញុំមិនដឹងធ្វើយ៉ាងម៉េចឯងត្រូវហៅប៉ូលីសមកដេញមនុស្សនឹងចេញមនុស្សខាងជាប់ចំណងថាឥឡូវនេះអ្នកខ្ញុំដឹងថាអ្នកឯងជាប់ចំណងមិនជាប់ទេបើយើងអត់ត្រូវការឯងទេប្រងឲ្យជួយកូនណាប៉ូលីសមកអូក្បាលអានេះចេញពីផ្ទះយើងលេងជាភ្ញៀវទៀតឯងយើងស្អប់ឯងដាក់ប្រដាសឯងឯងពេលហ្នឹងបណ្ណរោគគាឬក៏វិញ្ញាណនឹងចេញហើយបើយើងអត់ចេះបដិសេធផងបើយើងនៅតែស្រឡាញ់វាយើងឃើញថាអូគ្រូមួយនេះល្អប៉ាកែតរោគគ្រូហ្នឹងគ្រូនឹងដេញបាត់មួយផ្លេតក៏មកត្រឡប់មកជួផ្ទះវិញថាគ្រូនឹងអត់ប៉ាកែផងអត់ដឹងខ្លួនឯងមានចំណងមេត្រីជាមួយរ៉ាអត់ដឹងថាយើងមានអាសនាអត់ដឹងថាយើងកំពុងតែចងច្បាក់វាភាគច្រើនវិញ្ញាណវានិយាយថាគេចងយើងទៅណាអត់រួចទេ
កូនព្រះអង្គអើយជាប់ហើយជាប់ច្បាយតរួចទេយើងកាវានិយាយទៀតថាគេចង់យើងហើយយើងតរួចទេវិញ្ញាណខ្លះវានិយាយចឹងមិនថាមិនចង់ទៅទេចង់ទៅប៉ុន្តែគេចង់មានប៉ាប៉ាធ្លាប់ជួបប៉ាប៉ាធ្លាប់ដឹកត្រូវតែបំបាក់ច្បាប់ហ្នឹងបណ្ណារៈហ្នឹងវាទៅរួចចង់វាយចង់ដងចង់កតិចចង់កច្រាំប៉ុន្តែជើងវាជាប់ច្បាប់ជាប់អាស្មាចង់ដុតចង់ប្រឆេះជើងជាប់អាស្នាតើតើបុគ្គលនឹងបដិសេធហើយយកអាស្នានឹងដុតចោលមិនជោគជ័យអាមែន